ថ្ងៃនេះផងដែរសាលារៀនក្រៅវិទ្យារបស់យើងក៏បានរៀបចំកម្មវិធីប្រគល់វិញ្ញាបនបត្របញ្ចប់ភូមិសិក្សាហើយនឹងចែកលិខិតសារជូនដល់កូនកូនដែលគាត់បានរៀនពូកែសម្រាប់ឆ្នាំសិក្សា 2023-2024 នៅចូលលេខ2សាលារៀនក្រៅវិទ្យាគឺសាលាល្អសាលាមានគុណភាពបងរៀនកូនខ្ញុំហើយ I would like to take this opportunity to congratulate you all on this momentous day ជាពិសេសទៅទៀតនោះគឺដើម្បីអរគុណទៅដល់លោកប៉ាអ្នកម៉ាក់ដែលលោកខិតខំប្រឹងប្រែងក្នុងការបញ្ជូនកូនកូនមករៀននៅសាលារៀនក្រៅយុរបស់យើងក៏ដូចជាបានជួយជំរុញកូនកូនបន្ថែមនៅកតាមគេហដ្ឋានផងដែរពិធីដ៏អស្ចារ្យសម្រាប់សិស្សានុសិស្សវគ្គបញ្ចប់ឆ្នាំសិក្សានៃសាលារៀន Grand View ដែលមានចំនួនសិស្សជាច្រើនអ្នកមកចូលរួមព្រមទាំងមាតាបិតាអាណាព្យាបាលផងដែរLearning a new language is not easy, but you did it. You showed determination, courage, and willingness to try even when things are challenging.កាលពីថ្ងៃប្រហោះទី1ខែសីហាឆ្នាំ2024នេះសិស្សានុសិស្សប្រមាណជា7200នាក់នៅទីតាំងសាលា Grand View ជិតវត្តទូលបានប្រពៃពិធីមួយដ៏អស្ចារ្យដើម្បីប្រគល់និងទទួលវិញ្ញាបនបត្រវគ្គបញ្ចប់ឆ្នាំសិក្សារបស់សាលា Grand View ជាមួយនឹងថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូតាមការគ្រោងទុកចាថ្ងៃនេះផងដែរសាលារៀន Grand View របស់យើងក៏បានរៀបចំកម្មវិធីប្រគល់វិញ្ញាបនបត្របញ្ចប់ភូមិសិក្សាចែកលិខិតសារជូនដល់កូនកូនដែលគាត់បានរៀនពូកែសម្រាប់ឆ្នាំសិក្សា2023-2024ដែលមានចំនួនសិស្សជាង100នាក់ដែលទទួលបានកាដូលើកទឹកចិត្តក៏ដូចជាអាហារូបករណ៍ផ្សេងផ្សេងពីខាងសាលារបស់យើងចា៎ហើយនេះក៏ជាកម្មវិធីលើកទី3ហើយដែលសាលារៀនរបស់យើងបានរៀបចំឡើងសាលារៀនក្រែមយុរបស់យើងមានសាខាតែមួយនៅខាងជើងវត្តទួលចា៎ដែលមានអាស័យដ្ឋាននៅអគារលេខ205ផ្លូវ201 R សង្កាត់គីឡូម៉ែត្រលេខ6ភូមិក្រៅគោខណ្ឌសៃកៅជាមួយនឹងមេដាបេដារបស់សិស្សានុសិស្សទាំងអស់ទទួលនូវអារម្មណ៍ដ៏រំភើបរីករាយចំពោះសាលារៀននេះអាអូនគាត់រៀនមតីកម្រិត3ហើយសម្រាប់តែខ្ញុំមកទីនេះហ្នឹងគឺដោយសារគាត់យកគាត់មកទទួលសញ្ញាបត្រទី1ឃើញកូនបានការលូតលាស់របស់គាត់បានច្រើនគាត់មករៀនសាលាហ្នឹងគាត់ទៅផ្ទះគឺគាត់ចេះគ្រប់ចាស់ទុំគាត់ចេះស្ដាប់ប៉ាម៉ាក់និយាយទៅគាត់ផ្លាស់ប្ដូរច្រើនលោកគ្រូអ្នកគ្រូគាត់ល្អល្អគាត់ចាញ់ថាគាត់បញ្យល់កូនយើងហើយពេលដែលយើងឆ្ងល់យើងសួរគាត់ការឆ្លើយរបស់គាត់មកគឺល្អចង់ចូលសាលានឹងមកគាត់ផ្លាយច្រើនការរៀនរបស់គ្រូនឹងយកចិត្តទុកដាក់ព្រោះសិស្សថ្ងៃនេះដែរកូនប្រុសខ្ញុំបាទក៏ទទួលបានចំណាត់ថាល្អប្រចាំសាលានៅ Grand View ដែរអញ្ចឹងខ្ញុំសូមអរគុណសាលា Grand View និងលោកគ្រូអ្នកគ្រូទាំងអស់ដែលគាត់តែងតែយកចិត្តទុកដាក់មករៀននិងផ្ដល់បទពិសោធន៍ល្អដល់សិស្សានុសិស្សទាំងអស់ក៏ដូចជាកូនយើងខ្ញុំនេះហើយខ្ញុំមានអារម្មណ៍សប្បាយរីករាយដែលបានចូលរួមក្នុងកម្មវិធីរបស់សាលាបាត់មកកូនអរគុណចំពោះសាលាដែលបានជួយទាំងអ្នកគ្រូលោកគ្រូដែលបាទឈ្មោះហេងខ្ញុំមកកម្មវិធីនេះគឺដើម្បីចូលរួមកម្មវិធីចែកសញ្ញាបត្រនិងលិខិតសារដល់កូនយើងខ្ញុំទាំងពីរអ្នកហ្នឹងដោយសារគាត់បានជាប់លេខ1បាទសូមអរគុណដល់អគ្គនាយិកាក៏ដូចជាគណៈគ្រប់គ្រងសាលាក្រែនយូហើយថ្ងៃនេះជាថ្ងៃពិសេសពិសាលដែលខ្ញុំមានកិត្តិយសបានមកទទួលវិញ្ញាបនបត្រលេខ1ប្រចាំឆ្នាំសម្រាប់កូនស្រីខ្ញុំហើយជាបន្តទៀតខ្ញុំពិតជាសូមអរគុណទៅដល់គណៈគ្រប់គ្រងក៏ដូចជាលោកគ្រូអ្នកគ្រូដែលបានខិតខំយកចិត្តទុកដាក់បង្រៀនកូនខ្ញុំរហូតដល់មានថ្ងៃបានលេខ1រយៈពេល4ឆ្នាំជាប់គ្នាសូមអរគុណដល់សាលាផងដែរដែលបានខិតខំជួយកម្មវិធីសិក្សាល្អល្អដើម្បីបង្ហាត់បង្ហាញបង្រៀនកូនជាពិសេសអ្នកគ្រូដែលបានខិតខំរកវិធីសាស្ត្រល្អល្អដើម្បីបង្ហាត់បង្រៀនកូនសម្បត្តិរហូតបានទទួលលទ្ធផលល្អគួរជាទីពេញចិត្តបាទសូមអរគុណចាខ្ញុំមានកូនមកតែជាធនីរនហើយគាត់រៀនបានចំណាត់ថ្នាក់លេខ1នៅសាលាក្រែងជឿជាងនេះទៅទៀតមកជួបជាមួយនឹងលោកគ្រូជនជាតិបរទេសគឺលោក Richard ដែលជានិច្ចកាលស្រឡាញ់ប្រទេសខ្មែរចូលចិត្តខ្មែរអស់មួយជីវិតបានខិតខំបង្ហាត់បង្រៀនទៅដល់សិស្សានុសិស្សយ៉ាងយកចិត្តទុកដាក់ផ្នែកភាសាអង់គ្លេសជំរាបសួរHello, my name is Richard O'Mara. I'm an English teacher here at Grandview School. ជាចុងក្រោយនៃកម្មវិធីនេះផងដែរអ្នកគ្រូអ៊ុំគុន្ធីដែលជានាយិកាសាលា Grandview បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះអាណាព្យាបាលទាំងអស់ដែលបានអញ្ជើញជាកិត្តិយសនិងបានគាំទ្រយ៉ាងពេញទំហឹងចំពោះសាលា Grandview ហើយអ្នកគ្រូក៏បានសន្យាថានឹងបើកសាខាថ្មីៗបន្ថែមទៀតនាពេលអនាគតដ៏ឆាប់នេះចា៎ហើយអ្នកគ្រូក៏សូមថ្លែងអំណរគុណទៅដល់មេតាបិតាសិស្សទាំងចាស់ទាំងថ្មីទាំងអស់ដែលលោកបានគាំទ្រដល់សាលារៀនក្រែមយូរបស់យើងកន្លងមកតាំងពីសាលាបាក់ទ្វារបំរើការចុះឈ្មោះចូលរៀនរបស់កូនកូនរហូតមកដល់បច្ចុប្បន្ននេះជាពិសេសថ្ងៃនេះផងដែរក៏សូមថ្លែងអំណរគុណទៅដល់លោកប៉ាអ្នកម៉ាក់ដែលលោកបានចំណាយពេលដ៏មានតម្លៃមកចូលរួមក្នុងកម្មវិធី
ទទួលសញ្ញាបត្រលិខិតសារផ្សេងៗរបស់បតិដាផងដែរមានបំណងចង់ឲ្យបតិដាចូលរៀននៅសាលាក្រមយុតែលោកមានទីតាំងនៅឆ្ងាយពីសាលាឯផ្សេងៗអញ្ចឹងសាលានឹងមានគម្រោងបង្កើតសាខាថ្មីៗបន្តទៀតអនាគតខាងមុខដ៏ខ្លីនេះផងដែរចាសូមអរគុណ I'm very happy and honored to be here at Grandview School graduation ceremony 2024 it's such an honor to be here the students have worked so hard during the term each term to be here it's such an achievement I can understand how difficult it is because I myself can understand learning foreign languages how it is so difficult at times for students especially at their age to be learning English plus Khmer and Chinese so I really admire that and I'm very proud of them to come to this point and achieving so much they're so excited the students at the moment to receive their certificates and their awards so they're really really psyched up and ready to go even to the new term to learn more to keep going so I hope to I'm excited about the new term and progressing more with their English language been here at Grandview School since day one since I'm the very first teacher at Grandview School so I'm very proud makes me even more honored to be here at our third graduation ceremony now so I'm very honored and privileged to say that to you now today yeah I dedicate my sincere gratitude and thank you so much for supporting your kids throughout the whole year and you've been very supportive and that's wonderful you can see that especially parents who are supportive at home because it's very important to have the English language at home as well more communication with your children through speaking and helping with homework so that's wonderful yeah you can really see it in a lot of students yes Slack Grand View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកTNM ទូរទស្សន៍អនឡាញនំបូគីនៅកម្ពុជា